បស់នេះមួយណាដែលមើលឃើញញញយោសំបីតអ្នកបាត់ចិញ្ចៀនក៏មិនហ៊ាននិយាយអីផងនេះល្អខ្លួនមែនទេហើយកុំជាចោលឲ្យស្រែកចាប់ចោលអីសោះណាអ្នកដែលនៅទីនេះសុទ្ធតែជាអ្នកមានថ្លៃថ្កោខ្ញុំថាឯងគឺជាបាក់ពួករបស់នាងមកទីនេះដើម្បីលួចមិនបានមានរបស់ទេហើយមែនហើយគ្រប់គ្នាមិនដឹងទេសុជិនជាមិត្តរួមការងារខ្ញុំធម្មតានាងចូលចិត្តលួចគម្រោងខ្ញុំណាគ្រប់គ្នាបញ្ញាពិនិត្យមើលរបស់តខ្លួនទៅបច្ច័កនាងលួចបាក់ជានាងទេដែលជាអ្នកលួចគម្រោងខ្ញុំនាងនៅមកមួតបង្កាច់ខ្ញុំទៀតនេះជាពេលទាំងនេះគ្មានប្រយោជន៍ទេពួកយើងដើម្បីជៀសវាងមានបញ្ហាចុះល្អយើងឆែកកបោតរបស់នាងទៅពិនិត្យឲ្យដឹងច្បាស់សំហេតុថាខ្ញុំក៏យល់ថាអាចបានរបស់ដែរខ្ញុំមិនបានលើរបស់ទេបតិសូជាលួចមែនស្មានមិនដល់ថានាងជាមនុស្សបែបនេះទេនេះស្អីគេខ្ញុំមិនបានយកទេមួយនេះរកឃើញក្នុងកបុកនាងហើយនៅបកាយទៀតឯងខ្ញុំក៏មិនដឹងថាហេតុអីទៅនៅក្នុងកបុកខ្ញុំដែរនាងខំធ្វើបែបប៉ុណ្ណានេះជាច្រើនប៉ុណ្ណាក៏គ្មានប្រយោជន៍ដែរនេះជាចាប់បានទីគ្រប់គ្នាប្រញាប់ពិនិត្យមើលរបស់ខ្លួនឯងទៅកុំអាចបានចាប់ពិនិត្យមើលទៅលោកប៉ាម៉ាក់នៅជាមួយខ្ញុំរហូតគាត់មិនបានយកទេបាទដឹងហើយនាយយានកាមេរ៉ាសុវត្ថិភាពខូចហើយកំពុងជួសជុលចិញ្ចៀនមួយវងនេះខ្ញុំគឺជាអ្នកយកចិញ្ចៀនមួយវងនេះរៀងដូចសត្វផ្កាតំណាងឲ្យគូស្នេហ៍នៅជាមួយគ្នាស្នេហាយូរអង្វែងខ្ញុំឃើញវាភ្លាមក៏ចាប់ចិត្តភ្លាមដូច្នេះខ្ញុំក៏ចង់បានវាគិតថានៅពេលដែលចប់ការដេញថ្លៃហើយខ្ញុំនឹងសុំគូដណ្ដឹងខ្ញុំរៀបការជាការបញ្ញាអារម្មណ៍ស្មានមិនដល់ថាវាខាត់ការយកច្រឡំបែបនេះលោកមិនជឿខ្ញុំទេសាកាតែទេមានតែបែបនេះទេពេលគាត់គ្នាជឿថានេះមិនបានការប៉ិននយោយ៉ាងក៏លុយមុនពិធីចាប់ផ្ដើមគឺដើម្បីបញ្ញាអារម្មណ៍បែបនេះសោះចិញ្ចៀនមកវងនេះខ្ញុំឆ្នៃម៉ូតឲ្យប្រពន្ធខ្ញុំស្មានមិនដល់ថានយោយ៉ាងពេញចិត្តនឹងម៉ូតចិញ្ចៀននេះទេទុកថាជានិស័យទៅចុះអញ្ចឹងជាជានេះខ្ញុំជូនតែអ្នកទាំងពីរទៅចុះណាជាកដោលោកថាមិញនិយាយជីមិនខុសទេម្នាក់នេះគឺចៅអ៊ីយ៉ានសម្ព័ន្ធតកូលចៅគឺជាអ្នករៀបចំពិធីដេញថ្លៃនេះឡើងមកស្មានមកដល់ថាលោកមកតែផ្ទាល់បែបនេះសោះបើគេជានិយាយជីអញ្ចឹងគេចិត្តមិនឡំខ្លួននឹងហើយចាប់ហើយចាប់ហើយនិយាយយ៉ាងកាមេរ៉ាជួចរួចហើយនេះជារូបភាពដែលថតបានកាប៉ិតនាងគឺជាអ្នកលួចសក់លោកនិយាយស្អីខ្ញុំស្អាតមិនចូលទេទង្វើដែលនាងលួចចិញ្ចៀនទៅរួចហើយក៏លួចដាក់នៅក្នុងកបបរបស់ស៊ូយានកាមេរ៉ាថតបានច្បាស់ណាស់គឺនាងគ្មានពាក់ព័ន្ធជាមួយខ្ញុំទេនាងជួលខ្ញុំមកបន្លំខ្លួនធ្វើជានាយកយ៉ាងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេនាយកយ៉ាងខ្ញុំខកហើយផ្ដល់ឱកាសខ្ញុំដល់ទៅពួកឯងបានយកឈ្មោះខ្ញុំទៅបោកប្រាក់គេថែមទាំងលុយរបស់ទៀតត្រៀមចូលប៉ុបប៉ូលីសអស់ហើយទៅមនុស្សអាក្រក់នេះដាក់ទៅលោកប៉ាអ្នកម៉ាក់ពួកយើងទៅថ្ងៃនេះអកលងនិងស៊ីស៊ីដែលបានជួយដោះស្រាយខ្ញុំចូលក្នុងបញ្ជី500ម៉ឺនខ្ញុំចង់លេងម្ចាស់ខែខ្ញុំទៅឲ្យម៉ាក់ហើយហើយសូមខ្វាយដូចប៉ិតបន្តិចទៅឆ្លងឈ្មោះជាមួយប៉ែខ្ញុំទៅគេថាខ្ញុំនៅមានការពៀនទៅសិនហើយចិញ្ចៀនដែលពាក់ចូលដៃហើយមានហេតុអីដែលត្រូវឲ្យមកខ្ញុំវិញ